បាសបន្ថែមទៀតពីបងប្រុសដែលជាបេក្ខជននៅក្នុងកម្មវិធីពេញចិត្តអត់វគ្គ2ដែលមានជំនាញនៅក្នុងការបញ្ចូលសំឡេងចាគឺបងហៃដារ៉ូដារ៉ូចេះបញ្ចូលសំឡេងតាំងពីអាយុប៉ុន្មានបាទបងបើតាមខ្ញុំចាំបានប្រហែលជាអាយុ13ឆ្នាំកាលហ្នឹងមានមិត្តភ័ក្ដិពីរនាក់ហ្នឹងកាលនោះយើងអត់ទាន់មានទូរស័ព្ទអីទំនើបទំនើបអញ្ចឹងឯងបងអាមញ៉េតូចតូចហ្នឹងមានសព្រាមកគូអញ្ចឹងទៅដល់រកកន្លែងណាស់ងាត់ទៅវាលទៅអីអញ្ចឹងទៅហើយវាលអីអូទៅវាលស្រែបងដើម្បីចេញឆ្ងាយពីភូមិដើម្បីកុំឲ្យម៉ែឪគាត់ជេរបាទយើងឈួតទៀតបើទៅយើងអាសម្លេងសព្រាយើងហ្នឹងយើងធ្វើជាសម្លេងដាវហើយយើងធ្វើជារឿងចិនលោកបាចាដល់វាអញ្ចឹងទៅដល់វាថតបានហើយដោយថាជាខ្សែរឿងអញ្ចឹងហើយយកទៅចាក់ឲ្យមិត្តភ័ក្ដិនៅសាលាស្ដាប់អញ្ចឹងណាជុំរឿងអីអញ្ចឹងដល់ពេលគាត់ណាចេះធ្វើអញ្ចឹងរហូតទៅហើយក៏ជំនាញហ្នឹងត្រូវបោះបង់ចោលពេលខ្ញុំសាងភ្នួសរហូតដល់ទៅ6-5ឆ្នាំបងពោះ5ឆ្នាំបាទបន្ទាប់មកទៀតខ្ញុំក៏អស់និស័យបានដាក់មកវិញមកអឺគឺខ្ញុំឆ្លាញ់វិថាអារម្មណ៍សិល្បៈហ្នឹងវានឹកឆ្លាញ់ឡើងវិញបងចាអឺខ្ញុំតាមដានប៉ុស្បងតាមដាន My TV CTN អឺមុនបងខ្ញុំថាចង់មកប្រឡងខាងកផ្លែងនៅដំណើរឈ្មោះទៅកាន់ការសម្ដែងវគ្គ2ចាតែដោយថាខ្ញុំអត់ទាន់មានដងគ្រប់គ្រាន់ហើយដូចថាអត់ទាន់ក្លាហានទេបងព្រោះកាលនោះដូចនៅភ័យខ្លាំងមែនតើរហូតដល់ថ្ងៃមួយខ្ញុំឃើញបងសាណាគាត់វិលមកពីប្រទេសអូស្ត្រាលីវិញគាត់សម្ភារកម្មវិធីតន្ត្រីកំសាន្តឃើញគាត់និយាយថាមានកម្រងបង្កើតកម្មវិធីមួយទៀតគឺកម្មវិធីពេញចិត្តឬអត់អញ្ចឹងខ្ញុំចាប់ផ្ដើមលែងតាណាមុខទទួលខ្ញុំចង់ដឹងមកអឺចំណាយគាត់និយាយហើយអឺគាត់ថានឹងមានការកប្លែងសមត្ថភាពអីទាំងអស់តែខ្ញុំក៏ចាំថាជាមួយគេបង្កើតថ្ងៃណាខ្ញុំនឹងទៅដាក់ពាក្យតែដល់ពេលចៃដនខ្ញុំជាប់ធ្វើការធម្មតាធ្វើការយើងឲ្យមានចំណេះដឹងអីយើងធ្វើការរោងចក្រធ្វើអញ្ចឹងយើងអត់ធ្វើបានតាមដាននោះចំពេលថ្ងៃមួយហ្នឹងខ្ញុំចេញមុនម៉ោងមកមកដល់ផ្ទះនៅផ្ទះជួលបងបើទទួលមើលទៅឃើញពេញចិត្តអត់ចេញរ៉េតបូរ៉ាចេញស៊ីលុំនីអញ្ចឹងខ្ញុំមានអារម្មណ៍មួយថាកាន់តែពូកញ្ជ្រោលពូកញ្ជ្រោលហ្មងនិយាយមួយគ្រួសារទាំងអស់តែគាត់មិនបងគាត់ថារៀងអត់ទៅលើកទឹកចិត្តដែរគាត់ថាឯងក្រអញ្ចឹងឯងដល់ពេលដូចថានិយាយអញ្ចឹងដូចថាយើងជាអ្នកជនបទអីអញ្ចឹងតែខ្ញុំអត់ជឿទេខ្ញុំថាមនុស្សដែលមានទេពកោសលគេមិនគិតថាតតាមានទេអញ្ចឹងតយើងដាក់សិនចារហូតខ្ញុំក៏សម្រេចចិត្តទាំងចូលមកស៊ីតអននោះឡើងញ័រជើងញ័រដៃហ្មងមកដាក់មានដោះស្បែកជើងរកដោះដែរបងនេះចូលមកដល់ស៊ីតយោខាងមុខហ្នឹងដោះដែរអឺទៅសៃអសឡើងដូចជើងក្តាមអញ្ចឹងបាទដាក់ដាក់ថាម៉េចអឺខ្ញុំហៃដារ៉ូជំនាញផ្នែកខាងលខោននិយាយអីអញ្ចឹងទៅដាក់អញ្ចឹងទៅហើយក៏រងចាំមិនចេះតែធ្វើការទៅរយៈពេលមួយឆ្នាំអត់តាន់កម្មធិអត់តាន់ហៅខ្ញុំមានអារម្មណ៍ថាប្រហែលជាសមត្ថភាពខ្ញុំអញ្ចឹងប្រហែលជាអាចចូលបានទេអញ្ចឹងខ្ញុំក៏បោះបង់ចោលទៀតឡើងគិតឡើងអីគិតតើពីធ្វើការកម្មករគេអញ្ចឹងទៅមានពេលខ្លះខ្ញុំមកដល់ដាក់អីវ៉ាន់ដល់ក្នុង CTN ទៀតកន្លែងអ៊ីកុងទីនហ្នឹងបាទគឺខ្ញុំពាក់តាម៉ាស់មួយទេគឺចាំនៅម្ពិញកន្លែងហ្នឹងក៏ខ្ញុំលបទៅដែរអញ្ចឹងពេញចិត្តអត់ហ្នឹងពេលដែលខ្ញុំជិះទៅម៉ោង2:10ទៅ10ផ្ទះមើលទាំង10ផ្ទះហើយខ្ញុំកាន់ថាបើសិនជាខ្ញុំចូលកម្មវិធីនឹងតែល្អយ៉ាងណាទៅព្រោះ10ផ្ទះ20ផ្ទះគេមើលកម្មវិធីនឹងទាំងអស់អញ្ចឹងខ្ញុំប្រកាសជាល្បីបាទប៉ុន្តែរហូតមកថ្ងៃមួយទៀតខ្ញុំបាទខ្ញុំកំពុងតែដាក់អីវ៉ាន់នៅផ្សាររតនាផ្លាតាបងកន្លែងទឹកថ្លាចាស្គាល់សាប់បកុំកាងារស៊ីតអិនហ្នឹងគាត់ខលទៅខ្ញុំប៉ុន្តែលេខហ្នឹងខ្ញុំឲ្យម៉ែខ្ញុំគាត់កាន់នៅស្រុកចូលទៅហើយគាត់សួររកឈ្មោះហៃដារ៉ូហ្នឹងហើយម៉ែខ្ញុំបានតាក់តងមកខ្ញុំភ្លាមខ្ញុំអរមែនតើអូនគេខលរអញ្ចឹងបាទអូនណាកម្មវិធីស្អីខលមករនេះចាដល់ពេលខ្ញុំលឺអញ្ចឹងដូចថាមនុស្សដែលឆ្លងសិល្បៈអីគាត់ថាគឺថាខាងសិល្បៈគេហៅចូលអញ្ចឹងថាមានអារម្មណ៍ថាដូចធ្វើការអត់ហត់មកហ្នឹងទៅវិញសាងទឹកប្រហែលឡានក៏អត់ហត់ដែរមកវិញប្រាប់តេតថាប្រាប់បងប្អូនស្អែកគេឲ្យខ្ញុំទៅម៉ោង9ហើយទៅសុភាអូដល់ពេលខ្ញុំចាប់ដើមអរមែនតើសឹងថាជីវិតខ្ញុំដែលខ្ញុំឆ្លងខ្ញុំមានឱកាសនឹងបញ្ចេញពេលនោះមកដល់ My TV នឹងឃើញបេក្ខជនផ្សេងច្រើនអញ្ចឹងទៅមានអារម្មណ៍ថាសប្បាយហើយឃើញកន្លែងខ្ញុំឆ្លាញ់តាំងពីដើមមកគឺ CTN ហ្នឹងហ្មងបើថាខ្ញុំជិះទៅធ្វើការជាកម្មករនៅខាងកន្លែងកាត់នឹងឈិតអឺមើលសិនបើមើលតដាច់ស្ទុយភ្នែកបាទថ្ងៃណាមួយអាចនឹងបានចូលអត់ដល់ពេលទីផុតក្តីសម័យរបស់ខ្ញុំខ្ញុំបានចូលមកដល់ហើយក៏រយៈពេលប្រហែលខែទៀតប្រហែលជា2ខែក្រោយបានខ្ញុំបានបាទ
មកថតនៅក្នុងសូទី1ចាឡើងលើឆាកហើយសូទី1ហ្នឹងគឺកំសត់ទៀតបងខ្ញុំអត់បានមើលវីដេអូខ្លួនឯងពេលចាក់ផ្សាយនឹងផ្ទះផ្ទាល់ទេគឺទៅធ្វើការហ្នឹងដាក់ម៉ាស់មួយសុំផ្ទះគេអ្នកដែលគ្រប់ត្រួតពេញចិត្តអត់នៅតាមម្ដុំទឹកថ្លាហ្នឹងគាត់មើលចាអ៊ីសុំមើលពេញចិត្តអត់ទៀតថ្ងៃហ្នឹងមិត្តភ័ក្ដិឡើងប្រឡងហើយគាត់ក៏អត់ដឹងដែរខ្ញុំជិះសុំមើលពីអ្នកបើកឡានឯងតកងព្រូអញ្ចឹងមើលខ្លួនឯងនៅក្នុងទទួលហ្នឹងទៅហើយក៏មានពាក្យសរសើរពីអ្នកក្នុងផ្ទះហ្នឹងតែខ្ញុំអត់ហ៊ានមាត់ហើយពេលអញ្ចឹងទៅមើលហើយក៏ធ្វើការអីធម្មតាអញ្ចឹងទៅហើយស្រាប់តែមិត្តភ័ក្ដិទាំងអស់នៅពេញចិត្តអត់គេខលប្រាប់រោរោឯងលើផ្ទុះណាអូគីស្ទះច្រើនខ្ញុំអាចបាយមែនបាទអពេលចឹងអូនផឹងញ៉ាំតិចទេផ្ទុះហើយមានបាទបងអពេលចឹងខ្ញុំកាន់តអទីថាឥឡូវវីដេអូដរោឯងហ្នឹងទាំង YouTube ទាំង Facebook ហ្នឹងគីស្ទះច្រើនមែនតើវិញចឹងបាទវិញចឹងខ្ញុំមានអារម្មណ៍ថាកាន់តអមែនតើហើយយូរថ្មុំមិនអូបងអត់ទៅជាអង់គ្លេសទេបងនិយាយលេងតើអូននិយាយត្រូវណាហើយបន្តមកទៀតក៏កាន់តែអារម្មណ៍ថ្ងៃធ្វើតែការតែអារម្មណ៍នៅតែចិត្តអត់មិនជឿថាអូនប្រកាសជាប្រែប្រួលហើយមុនប្រឡងហើយក្រោយប្រឡងទៅអត់បង្កាត់ឧស្សាហ៍អូននេះនិយាយរៀងវែងតិចចា៎កាលមុននេះរៀងចាប់យើឥឡូវដឹងតែមានមកអូអត់មើលខ្សែកអូនណាអូខ្សែកង2005បងអឺមកប្រឡងទៅបងអត់មានខ្សែកឥឡូវមានកាលមុនហ្នឹងរៀងហត់ហើយនៅតែ5ថ្ងៃបាទពេលឥឡូវពេលតែចូលពេញចិត្តអត់ហ្នឹងបាទ្វីត្បិតតាមបានជាប់លេខ1មែនប៉ុន្តែមានប្រយោជន៍ច្រើនមានប្រយោជន៍គឺពេលដែលខ្ញុំចាញ់ភ្លាមហ្នឹងគឺមានផលិតកម្មជាច្រើនមែនតើដែលហៅទៅធ្វើតេស្តតែប៉ុន្តែដោយសារតែខ្ញុំចេះតែនិយាយប៉ុន្តែអត់តន់ចេះមើលរូបភាពហ្នឹងបាទអត់បានប៉ុន្តែខ្ញុំបានចូលធ្វើការនៅក្រុមហ៊ុនខាង call ធួនប្រព័ន្ធទូរស័ព្ទហ្នឹងគឺរឿងកំ្លែងកំ្លែងហ្នឹងខ្ញុំបានការងារនឹងមួយចា៎ហើយបន្ទាប់មកទៀតមានមិត្តភ័ក្ដិអ្នកពេញចិត្តអត់ហ្នឹងគឺសិទ្ធិបេក្ខជនល្អល្អហ្នឹងបានរອບអានគ្នាទៅជាមិត្តភ័ក្ដិធ្លាប់ទៅលេងសូនៅតាមខេត្តជីឡានជាមួយគ្នាទៅដេកវត្តទៀតបានលុយបាយមកចូលមានអនុស្សាវរីយ៍ជាច្រើនមែនតើបាទហើយទី3នោះគឺប្រយោជន៍ធំជាងគេនឹងគឺនៅស្រុកគេលែងចាត់ទុកជាមនុស្សឆ្កួតគេទូស្គាល់កាលមុនគេគិតថាអូនឆ្កួតអត់មែនទេអឺបាទបងធម្មតាមនុស្សតែនិយាយម្នាក់ឯងគេអត់សូវទុកចិត្តដែរម៉ាក់ដល់អញ្ចឹងតែម៉ែពុកគាត់ដែរនាំទៅប៉ែតមើលអីហ្នឹងអឺម៉ែពុកគាត់ជាដឹងទៅថានឹងវាឆ្លាញ់សិល្បៈអញ្ចឹងបើថាអ្នកផ្សេងអញ្ចឹងទៅគេអត់គេស្គាល់យើងគេស្គាល់យើងហើយណាមួយយើងទំសឹកមកបងគេថានេះសឹកខុសថ្ងៃទេបាទចាំថាបងអូនជាដោយសារតែចូលរួមកម្មវិធីពេញចិត្តឬអត់បើអ្នកខ្លះវិញតើត្រូវបានផ្ទិលចុះអីយ៉ាអត់ត្រូវនេះកាលនោះដែរថាអារម្មណ៍ឥតមូលតែគ្នាឆ្លាញ់សិល្បៈឲ្យអត់បានសោះបាទអញ្ចឹងហើយពេលហ្នឹងប្របាក់ចិត្តដែរបាក់ចិត្តបងពេលមួយថ្ងៃមួយគឺចិត្តមានអារម្មណ៍មួយថាធ្វើម៉េចចូលទទួលឲ្យបានចង់ចង់ចង់មែនតើដូចថាអារម្មណ៍ដែរសុខសង្គមបាទបាទឲ្យចឹងដែរទៅសង្គមឯងទៅប្លន់គេទៅចូលទទួលឲ្យអញចូលបានតែមួយផ្លែតហ្នឹងចាចូលបានតែមួយផ្លែតហើយអញដេកកន្លែងមានបាយស៊ីស្រាប់ចានេះគឺជាប្រវត្តិដ៏គួរឲ្យចាប់អារម្មណ៍បំផុតរបស់ប្អូនដារ៉ូដែលសុបិតតែយើងពីរអ្នកក៏មិនដែរខប់លឺដែរហើយស្ដាប់ទៅចង់លងរបស់ប្អូនដែរហ្នឹងបាទមានអារម្មណ៍ថាប្អូនវាចេះមុនគុំអីម្យ៉ាងនិយាយស្ដីជិះមកឲ្យគេស្រឡាញ់ចូលចិត្តចង់ស្ដាប់ហ្នឹងមិនហូហែហ្នឹងគឺជានីតិច្រើនណាបាទគឺជានីតិច្រើនបងប៉ុន្តែបើអត់និយាយវាដូចថាលក្ខប្រវត្តិអញ្ចឹងឡើងពេញចិត្តអត់តាំងធូងហ្នឹងបាទអញ្ចឹងនិយាយគេដឹងទាំងអស់អ្នកខ្លះគេថាអ៊ីអ្នកដែលឡើងទទួលហ្នឹងតតកូនគេអ្នកមានហើយពេញចិត្តអត់ហ្នឹងទទួលតកូនអ្នកមានតែអត់ប៉ិតទេពេញចិត្តអត់ហ្នឹងនិយាយចំឲ្យតអ្នកមានសមត្ថភាពតែអ្នកឯងកូនអ្នកមានប៉ុណ្ណាក៏ដោយបើតែអត់មានសមត្ថភាពមកគឺត្រូវតែធ្លាក់ដដែលហ្នឹងបាទចាបងអូនឥឡូវជឿជាក់បាទសូមឲ្យប្រជាជនដឹងអំពីបំណងធំក្នុងជីវិតបន្តិចមកដូចសម័យថ្ងៃក្រោយចង់បានអីជាងគេអឺតាមពិតក្តីសម័យរបស់ខ្ញុំគឺចង់ខ្លាយទៅជាតារាកំ្លែងម្នាក់ដល់ល្បីតែដោយសារតែអត់ទៅមានដងបណ្ដងបានតែខាងបញ្ចូលសម្លេងតែបំណងថាគឺចង់ខ្លាយទៅជាអ្នកកំ្លែងហើយកាត់សក់កាត់អីតាមរោងការអញ្ចឹងហ៎បងបាទពួកខ្ញុំស្រឡាញ់ក្រុមកំ្លែង CTN ហ្នឹងជា idol របស់ខ្ញុំទាំងអស់បាទអរគុណបងអូនខំប្រឹងបន្តទៀតណាហើយចេះច្រៀងអត់ច្រៀងច្រើនណាច្រៀងទៅចូលតង់ស្មូតចាតែពាក់ក្រោយយើងឲ្យឈៀងហីធ្វើម៉េចទៅអត់អីទេបងប្រហែលជាឈៀងបានតែវារៀងចូលតង់ស្មូតតិចព្រោះយើងចូលចិត្តតែលាក់ច្រើនហ្នឹងបងបាទសាឈីឡានតាមទៅលាក់បាទហើយសុំតសំណួរតិចឃើញប្អូនចូលចិត្តអាបញ្ចូលសំឡេងល្បីជាងគេតិនហ្វីហើយវីដេអូគឺ share នៅលើ page គេហៅ Daro អ្នកបញ្ចូលសំឡេងហ៎បាទបងអ្នក like បានប៉ុន្មានហើយអឺមុនហ្នឹងថាបាន20 20មែនអត់មកមក
លេខ2លេខ0 20ឬក៏ 20K 20 20 20អានេះជាពាក្យកំ pleng ដែលនិយាយលេងតាមពិតទៅបងប្អូនគាត់មានការចាប់អារម្មណ៍មែនតើព្រោះឥឡូវនេះគឺគាត់ like បាន 11K មក 10,500 អ្នកបាទបាទអញ្ចឹងខ្ញុំមានមោទនភាពមែនតើដែលយើងជាអ្នកដែលទំចេញថ្មីមានបងប្អូនគាត់ like page យើងប៉ុណ្ណឹងយើងមានកម្លាំងចិត្តទោះជាខ្ញុំអត់មានឧបករណ៍អីគ្រប់គ្រាន់ទេអ្វីដែលខ្ញុំធ្វើខ្ចូលសម្លេងទិនពីរខ្ញុំប្រើតែទូរស័ព្ទមួយគត់ហើយខ្ញុំអាចចូលសម្លេងបានដែរបច្ចេកទេសរបស់ខ្ញុំតែឥឡូវទូសាំទៅណាលក់បាត់ទៅណាអឺដាក់ជាងឯងបងតោកសរុំថ្មដាក់ថ្មតោកសរុំជាប់ពេកកន្លែងកាត់តតាមកម្មវិធីទូសាំបាទចា៎បាទហើយមានយុទ្ធសាស្ត្រមិនដើម្បីឲ្យគេនៅតែគ្រប់គ្រងបងអូនព្រោះថាយើងល្បីតែទិនហ្វីជុំមានយុទ្ធសាស្ត្រអីឲ្យប្លែកក្រៅពីទិនហ្វីទៀតទេឬក៏មិនអឺមានឯងបងដូចជាខ្ញុំខំប្រឹងរៀនជ្រៀងបាទមកខំប្រឹងរៀនសម្ដែងខំប្រឹងរកអ្វីដែលថ្មីថ្មីជាពិសេសមិនភ្លេចទេនៅផ្ទះជួនកាលខំធ្វើមើលសកម្មភាពក្រុមកំ pl ែងទីតអិនហ្នឹងហើយយកទៅវឹកហាត់តាមឬក៏ទៅសេបារ៉ូដូចថាបទចម្រៀងគេល្អល្អអញ្ចឹងយើងកែបារ៉ូឲ្យទៅជាកំ pl ែងហើយសង្ឃឹមថាថ្ងៃណាមួយនឹងបានបញ្ចេញបទចម្រៀងនឹងនៅពេញចិត្តអត់បាទបាទបាទហើយបងប្អូនឃើញថាចូលចិត្តកាត់តវីដេអូហើយបើចូលសម្លេងជួនកាលសម្លេងលក្ខណៈកំ pl ែងអាចជាផាដែរទៅឯងខ្ញុំដាក់អត់មានថ្ងៃណាមួយកាត់តហុកពួកបងអត់ទេបងអត់ហ៊ានទេពួកបងសិតតែនិយាយចំសិតតែជាអ្នកមានគុណដែលឲ្យខ្ញុំមានថ្ងៃនេះបើមិនជាអត់មានពួកបងក៏ខ្ញុំអត់មានថ្ងៃនេះដែរបាទហើយបើសុំតែមួយទេបងសុំតែប៉ុណ្្នឹងឯងខ្ញុំកាត់តសលេងពួកបងឯងចាអរគុណច្រើនណាបងប្អូននៅវគ្គក្រោយត្រៀមបកស្រាយបទចម្រៀងមួយបាទអរគុណច្រើនបងអរគុណបាទអរគុណអនុញ្ញាតសម្រាប់មួយ present